សែនជ័យចាសៀសែនជ័យបារមីតិចរបស់លោកអង្គញាអឹងសៀចា។ លោកអង្គញាអឹងសៀនេះគឺមិនដែលខកខានទេក្នុងកម្មវិធីចា ទីចិត្តទីឆ្ងាយណាលោកបានចូលរួមរហូត។ សូមគោរពអរគុណណាលោកអង្គញាអឹងសៀ ដែលលោកស្រឡាញ់ លោកថាជីវិតវ័យចាស់របស់លោកគឺលោកដាក់ទុនទៅនឹងទូកមើលថែទាំឧបត្ថម្ភចាអភិរក្ស។ លោកស្រឡាញ់ណាស់ ស្រឡាញ់មែនតែន ស្រឡាញ់ទូកចា។ សៀសែនជ័យបារមីតិចចាបានមកតែឯងទេ ខ្ញុំសូមពិនិត្យមើលលេខទូកសិន។ បាទ 190 181 ចា 100 ទូកលេខ181 បាទចា។ រីឯខ្សែទឹកខាងក្រៅអត់ទាន់ឃើញមក បាទចា ខ្សែទឹកខាងក្រៅអត់ទាន់ដឹងមូលហេតុថាយ៉ាងម៉េចទេ ដូច្នេះនាងខ្ញុំសូមជូនសម្រាប់ទូកនេះគឺសៀសែនជ័យបារមីដេជះរបស់លោកអង្គញាអឹងសៀ និងព្រះគ្រូចៅអធិការវត្តសាកោបរិយ ហៅវត្តព្រែកលីវ បាទបាទ វត្តសាកោបរិយហៅវត្តព្រែកលីវចា ស្រុកកងមាសរបស់យើងហ្នឹង វត្តស្វាយសំណោះ ស្វាយសខោចា ព្រែកលីវ រកា កងមាស សិតតែខ្សែនាងខ្ញុំទាំងអស់។